អន្តរជាតិស្ថាបនិកឌូខេសិនបានប្របមីតិវិថានៅក្នុងបប្រតិបត្តិនៃភាពលំបាករសាតែកូវីដ19មនុស្សយើងគឺត្រូវការភាពបង្កាយឆ្លិះវ័យបាទទៅលើចំណុច3បាទដើម្បីយកឈ្នះនិងប្រយុទ្ធនឹងជំងឺកូវីដ19ហើយក៏ដើម្បីបន្តធ្វើឲ្យដំណើរការអាជីវកម្មរបស់យើងអាចដំណើរការទៅមុខបានដោយជោគជ័យបន្តទៀត ការថ្លៃរបស់លោកកឹមអឿនយ៉ាងដូចនេះក្នុងវិធីចែកវិញ្ញាបនបត្រនិងបានសាស្រ์ជួលដល់សិក្ខាកាមប្រមាណជា100នាក់ជាម្ចាស់អាជីវកម្មសិក្សាវគ្គបើកនិងរៀបចំអាជីវកម្មថ្មីចំនួន1ក្រោយពេលដែលមានការជ្រុំពីលោកអង្ញាចេងខេងប្រធានក្រុមប្រឹក្សាពិភาลក្រុមហ៊ុន Cambodia Property Limited លោកបានបន្តថាក្នុងសម័យ Covid-19 នេះ Home Education ផ្ដាល់សំខាន់ទៅលើការជួយដល់ម្ចាស់អាជីវកម្មព្រោះថាក្នុងកលតិស័កដ៏លំបាកនេះអ្នកដែលរងគ្រោះខ្លាំងជាងគេគឺម្ចាស់អាជីវកម្មដូច្នេះ Home Education គឺជាវេទិកាសម្រាប់ឲ្យបងប្អូនដែលជាម្ចាស់អាជីវកម្មឆ្នាំដែលកលាហានអាចចែករំលែកជាមួយនឹងបងប្អូនដែលជាម្ចាស់អាជីវកម្មដែលគាត់នៅស្ថាក់ស្ទើរគាត់នៅខ្លាចគាត់អត់មានស្មារតីប្រយុទ្ធព្រោះថាសម័យ Covid-19 ជាសម័យប្រយុទ្ធកាលណាយើងប្រឡែងដៃគឺយើងចាញ់ ជាពិសេសចាប់តាំងអំពីជំងឺ Covid-19 បានចូលមកប្រទេសកម្ពុជាកាលពីដំណឆ្នាំ2020គឺបានបើកវគ្គមិនដបដាលពិសេសជាបន្តបន្តដូចជាក ን ិលឹកដោះស្រាយបញ្ហាអាជីវកម្មក្នុងສະໄຫມ Covid-19 និងដើម្បីឲ្យម្ចាស់អាជីវកម្មជឿទុកចិត្តឲ្យជំរុញផ្លូវចិត្តព្រមទាំងដាក់បញ្ចូលនៅវគ្គសហគ្រិនមានលក្ខណៈពេញលਿੰងសម្រាប់ឲ្យបងប្អូនម្ចាស់អាជីវកម្មមានចំណេះចំណាញនិងអេរយបតដើម្បីឲ្យម្ចាស់អាជីវកម្មຂະຫນາດតូចនិងមធ្យមត្រៀមខ្លួនប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 តតទៅមុខទៀតដោយសារតែ អ uh, ឺ COVID វាជាវាឡើយនឹងបញ្ហាគឺសង្គ្រាមរវាងយើងដែលជាមនុស្សនឹងជាមួយនឹង COVID ជារបាស់ទួចនឹងអឺអញ្ចឹងយើងត្រូវតែត្រៀមខ្លួនឲ្យសមត្ថភាពខ្ពស់ជាងមុនបើមិនតែយើងសមត្ថភាពទីបជាងមុនយើងប្រយុទ្ធអត់ឆ្នះទេបាទអញ្ចឹងវាជាសម័យឬក៏ពេលវេលាមួយដែលយើងត្រូវតែពង្រឹងសមត្ថភាពហើយខ្ញុំនៅចាំធ្លាមួយម៉ាត់របស់លោកគ្រូរបស់លោកតា Steve Jobs គាត់ថា សម័យបរាជ័យគឺជាពេលវេលាល្អបំផុតក្នុងការដាំក្រពបូជោគជ័យឬក៏យើងថារដូវរដូវបរាជ័យគឺជាពេលវេលាល្អបំផុតក្នុងការដាំក្រពបូជោគជ័យនៅក្នុងន័យហ្នឹងគឺខ្ញុំអាចកាត់ន័យយល់បានថារដូវដែលលំបាកដោយកូវីដអញ្ចឹងគឺយើងត្រូវប្រយុទ្ធធ្វើការលឺដាំបាទពីរដងជាងមុនហើយក្នុងពេលវេលាខ្លះគឺយើងត្រូវត្រៀមខ្លួនអភិវឌ្ឍខ្លួនដើម្បីឲ្យយើងខ្លាំងឲ្យមានសមត្ថភាព ហើយនៅពេលដែលចប់ដែលគិតថានៅពេលដែលចប់នឹងយើងមានសមត្ថភាពខ្ពស់អញ្ចឹងយើងអាចទៅទៅចាប់យកបាទចាប់យកឱកាសនៅក្នុងសម័យគូវីដនឹងនិយាយទៅស្អីក៏ដោយឲ្យតែជាបញ្ហាវានឿមមកជាមួយឱកាសបើយើងមើលនៅលើពិភពលោកឲ្យតែមានបញ្ហាម្ដងម្ដងតែងតែមានក្រុមហ៊ុនថ្មីថ្មីធំធំយ៉ាក់ចេញឡើងជាមួយគ្នានោះដែរ លោកឈឹងសង្ហាដែលជាប្រធានផ្នែកបណ្ដុះបណ្ដាល Home Education បានបង្ហាញពីសារៈសំខាន់និងប្រសិទ្ធភាពនៃការសិក្សាតាមប្រព័ន្ធអនឡាញហើយក៏បានអំពីពីអាជីពកម្មទាំងអស់មកទទួលការអប់រំដែលមានភាពច្បាស់លាស់ងាយស្រួលនិងចំណាយតិចនៅ Home Education អញ្ចឹងនៅក្នុង Home Education តាក់ទងការរៀនគឺរៀនដូចនៅសាលាអញ្ចឹងបងប្អូនពាក្យថារៀនដូចនៅសាលាមានន័យថាមិនមានតែយើងផ្ដាល់ homework បាទកិច្ចការងារផ្ទះយើងផ្ដាល់ quiz យើងផ្ដោតអាសាញមិនយើងមានព្រីថេសយើងមានテスមុនការសិក្សាហើយテスបញ្ចប់ការសិក្សាហើយពេលដែលគាត់ទទួលនឹងវិញ្ញាបនបត្រគឺទទួលដោយពិតប្រកបទទួលដោយសមត្ថភាពទទួលដោយឧត្តមភាពនៃសមត្ថភាពរបស់គាត់អ្វីដែលខ្ញុំចង់ផ្ដោតសំខាន់នោះគឺអឺយើងតែងតែគាត់ទាំងមេរៀនអនឡាញបែបគេអត់ចេះហេមកទៅប៉ុន្តែរៀនអនឡាញនៅ Home Education យើងមានច្បាប់វិញ្ញាបនបត្ររបស់ណាបងប្អូនគឺមានន័យថាគាត់មករៀនគឺគាត់ត្រូវតែគោរពតាមច្បាប់វិញ្ញាបនបត្ររបស់យើង បាទគាត់ត្រូវតែក្រុម attendant គាត់ត្រូវតែក្រុមពេលវេលាគាត់ត្រូវតែធ្វើអ្វីដែលសាលាដាក់ឲ្យហើយអ្វីដែលគាត់រំពឹងអ្វីដែលគាត់ថាមករៀនអត់សូវចេះតែនៅពេលដែលគាត់មករៀនគាត់ថាលើកពីការរំពឹងទុករបស់គាត់ទៀតលើកពីការរំពឹងមួយបាទមានន័យថាយើងមានក្រុមសួរឆ្លើយមានន័យថាបន្តពីរៀនឲ្យមិនរៀនចប់យើងលែងគាត់ចោលទេយើងមានក្រុម Telegram មួយដើម្បី take care គាត់គាត់ឆ្ងល់អីយើងសួរទៅគាត់មានបញ្ហាជីវកម្មយើងឆ្លើយទៅទៅកាន់គាត់ ហើយវាយើងឆ្លោយក្រមការងារយើងឆ្លោយអត់បានយើងព្យាយាមបញ្ជូនសំណួរទៅកាន់គ្រួទេសទៅកាន់ដឹកមុនមកយើងទៀតអញ្ចឹងនេះគឺជាចំណុចសំខាន់វាជាគុណតម្លៃដ៏ល្អសម្រាប់ Home Education ចុងក្រោយលោកឈឹងសង្ហាបានបញ្ជាក់ថា Home Education ត្របាក់បង្កើតឡើងក្នុងបំណងចូលរួមដល់ស្រ័យបัญហាប្រជាធំធំរបស់អាជីវកម្មទីផ្សារនៃការលក់ រាយវត្ថុនឹងមនុស្សព្រមទាំងការបង្កើតឱកាសសម្រាប់អាជីវកម្មគ្រប់ប្រភេទដែលបានផ្តល់ទៅលើអាជីវកម្មຂະໜາດតូចនិងមធ្យមនិងធ្វើការអប់រំតាមប្រព័ន្ធអនឡាញដែលបង្រៀននិងរៀនផ្ទាល់ពីកេរ្តិ៍ឋានដល់កក្តារបស់យើង។